Hello បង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 ដែលចូលចិត្តពាក់ប្រភេទខោជើងប៉ាត់សាច់ក្រាស់សាច់ហាប់សាច់ក្រេលេខ1បងបងមើលសាច់គេសាច់គេក្រាស់ហាប់ស្លៀកទៅចេញរាងយើងតូចបែបនេះបងមួយខោ4ដុល្លារ3ខោ12ដុល្លារព្រីសេវាដឹកបងមានសាយបងឬមានសាយ S សាយ M សាយ L និង 2XL បងពាក់បានគីឡូ40ដល់គីឡូ75បងចង្កេះគេគឺចង្កេះខ្ពស់បែបនេះបងហើយបងមើលសាច់គេក្រាស់ក្រាស់យឺតមែនតែនបងសាច់គេស្អាតណាស់បងសាច់ក្រេលេខ1សាច់ Hunter បងប្រភេទសាច់កណាត់ជាសាច់កណាត់លេខ1សាច់កណាត់ក្រាស់បងបងយើងស្លៀកទៅចេញរាងយើងបែបនេះបងចេញរាងយើងឆ្វេចេញរាងយើងតូចច្រឡឹងហ្មងបងមួយខោ4ដុល្លារបងមាន20ពណ៌ឲ្យបងរើសបងនេះពណ៌ក្បឿងបងកូដ59បងអាចមើលសាច់ខោគេបានបងស្អាតមែនតើណាបងមួយខោ4ដុល្លារបងទិញអត់ស្ដាយលុយទេបងមួយខោចង្កេះគេខ្ពស់ចង្កេះគេជាប្រភេទចង្កេះកស៊ូជើងគេក៏អញ្ចឹងដែរបងជើងគេប៉ាត់ដែរតែប៉ាត់តូចមកល្មមស្លៀកទៅឃើញរាងយើងឆ្វេឃើញរាងយើងស្អាតមែនតើណាបងនេះពណ៌ពណ៌តាហ៊ានបងសាច់ខោគេបងអាចមើលសាច់ខោគេក្រាស់បែបនេះហ่ะបងសាច់ខោគេស្អាតមែនទែនមួយខោតែ4ដុល្លារបងសាច់ខោគេជាចង្កេះស៊ូបងសាច់ខោគេក្រាស់ហាប់ស្អាតដល់បងស្លៀកទៅចេញរាងយើងស្អាតហើយជើងគេប៉ាត់ដែរប៉ាត់តូចមកល្មមឯងបងអត់ប៉ាត់ធំទេស្លៀកទៅឃើញរាងយើងស្អាតឃើញរាងយើងតូចឃើញរាងយើងឆ្វេហ្មងបងសាច់ខោគេសាច់ខោគេក្រាស់បែបនេះបងក្រាស់ហាប់ស្លៀកទៅចេញរាងយើងឆ្វេបងមាន20ពណ៌ឲ្យបងរើសបងជើងគេបងប៉ាត់គេប៉ាត់ស្អាតមែនទែនប៉ាត់តូចមកល្មមបងបងដែលចូលចិត្តស្លៀកខោជើងប៉ាត់ចង្កេះវែងចង្កេះកៅស៊ូជាប្រភេទសាច់ខោសាច់ការ៉េលេខ1បងមើលសាច់គេនេះទឹកប៊ិចកម្ៅបងមើលសាច់ខោគេសាច់ខោគេស្អាតមែនតើបងសាច់ខោគេក្រាស់ហាប់បែបនេះហ៎បងជើងគេគួរអញ្ចឹងដែរបងជើងគេជាប្រភេទជើងប៉ាត់ប៉ាត់តូចមកល្មមនេះលាកទៅឃើញរាងយើងហ្មងហ៎បងសាច់ខោគេបងបងមើលសាច់ខោបាននេះស្អាតមែនតើបងចង្កេះគេគឺចង្កេះកៅស៊ូហ៎បងចង្កេះវែងស្លៀកទៅអត់ទល់គួតទេបងស្អាតណាបងមើលអានេះពណ៌ទឹកប៊ិចបងមួយខោ4ដុល្លារ3ខោ12ដុល្លារព្រីសេវាដឹកបងនេះពណ៌ឪឡឹកបងបងមើលសាច់ខោគេសាច់ខោគេគឺបែបនេះបងយឺតយឺតក្រាស់ហាប់បែបនេះបងជាប្រភេទខោកូរ៉េលេខ1បងសាច់ការ៉េលេខ1បងមានសាយបងរើសបងមានសាយ S សាយ M សាយ L ដល់ 2XL ដល់ 2XL បងមួយខោ4ដុល្លារ3ខោ12ដុល្លារព្រីសេវាដឹកបងជើងគេប៉ាត់ដែរបងជើងគេជើងគេបែបនេះបងជើងគេប៉ាត់ដែរតែប៉ាត់តូចមកល្មមស្លៀកទៅឃើញរាងយើងស្អាតឃើញរាងយើងស្វែស្អាតហ្មងបងមួយខោតែ4ដុល្លារបង3ខោ12ដុល្លារព្រីសេវាដឹកជាប្រភេទខោសាច់ការ៉េលេខ1បងមាន20ពណ៌ឲ្យបងរើសនេះពណ៌ផ្កាឈូកបងបាយផ្កាឈូកបងមើលសាច់ខោគេយឺតក្រាស់ហាប់បែបនេះបងចង្កេះគេវែងចង្កេះខ្ពស់មានសាយឲ្យបងរើសមានសាយ S សាយ M សាយ L ដល់ 2XL បងជើងគេក៏អញ្ចឹងដែរបងជើងគេប៉ាត់ដែរប៉ាត់តូចឃើញរាងយើងស្អាតមែនតើបងមួយខោតែ4ដុល្លារបងបងទិញអត់ស្ដាយលុយបង4ដុល្លារបងមួយខោសំខាន់សាច់គេស្អាតសាច់គេក្រាស់នេះពណ៌សាច់បងពណ៌សាច់សាច់គេបែបនេះបងមើលសាច់គេសាច់គេក្រាស់យឺតបែបនេះក្រាស់យឺតហាប់មួយខោ4ដុល្លារ3ខោ12ដុល្លារព្រីសេវាដឹកបងជើងគេជើងប៉ាត់ប៉ាត់តូចមកល្មមប៉ាត់ទៅឃើញរាងយើងស្អាតឃើញរាងយើងស្វែមែនតើណាបងលាកទៅចេញរាងជាប្រភេទសាច់ក្រេលេខ1បងមាន20ពណ៌ឲ្យបងរើសអានេះសាច់នេះគឺពណ៌ពណ៌អីនេះបងនេះពណ៌ផ្ទៃមេឃសាច់ខោគេបងមើលសាច់ខោគេបានណាមើលសាច់ខោគេបងសាច់គេចង្កេះគេគឺជាប្រភេទចង្កេះខ្ពស់សាច់ហាប់សាច់ស្អាតបងសាច់យឺតហើយជើងគេជើងប៉ាត់ដែរគឺប៉ាត់តូចមកល្មមឯងបងបងពេញចិត្តដាក់លេខទីតាំងបងលាកទៅឃើញរាងយើងស្អាតឃើញរាងយើងឆ្វេហ្មងបងនេះពណ៌ខ្មៅបងពណ៌ដែលស្អាតបំផុតបងពណ៌ខ្មៅពណ៌ដែលលាកទៅណាក៏បានដែរបងលាកដើរលេងលាកទៅណាក៏បានដែរពណ៌ខ្មៅហ្នឹងបងបងមើលសាច់ខោគេស្អាតមែនតើហ្មងសាច់ក្រាស់សាច់ហាប់ជាប្រភេទសាច់ខោ Hunter លេខ1ហ៎បងចង្កេះគេខ្ពស់សាច់គេហាប់ចឹងហ៎បងស្អាតណាមួយចង្កេះគេបងហើយជើងគេក៏អញ្ចឹងដែរបងជើងគេប៉ាត់ប៉ាត់តូចមកល្មមដូចគ្នាទាំងអស់បងខោតពណ៌សំខាន់សាច់ខោមួយខោ4ដុល្លារគឺក្រាស់គឺហាប់ហ្មងបងសាច់ខោគេសាច់ខោគេបែបនេះបងយឺតស្អាតមែនតើហ្មង4ដុល្លារបងឲ្យបងរើសគ្រប់ពណ៌បងមួយខោ4ដុល្លារ3ខោ12ដុល្លារព្រីសេវាដឹកបងនេះពណ៌សបងពណ៌សពណ៌សសាច់ខោគេយឺតក្រាស់ហាប់បែបនេះបងស្អាតមែនតើប្រភេទខោគេជាប្រភេទខោលេខសាច់កណាត់លេខ1សាច់ក្រាស់សាច់ហាប់បងចង្កេះខ្ពស់បងសាច់គេយឺតហាប់ហើយមួយខោ4ដុល្លារបងបងយក3 12ដុល្លារព្រីសេវាដឹកបងលាកបានចាប់ពីគីឡូ40ដល់75បងមានសាយឲ្យបងរើសមានសាយ S សាយ M សាយ L និង 2XL ណាបង